ទៅកងរយន្តតាគូម៉ាបុករយន្តកាមេរីឆេះខ្ទេចស្លាប់ទៅកំពីអ្នកតកងរយន្តចំនួន2អ្នកបានស្លាប់ភ្លាមៗដោយម្នាក់ត្រូវឆេះខ្លោចក្នុងភ្នក់ភ្លើងក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាងរថយន្ត2គ្រឿងបុកគ្នាកាលពីព្រលប់ថ្ងៃទី6ខែវិច្ឆិកាម្សិលមិញនៅលើកំណត់ផ្លូវជាតិលេខ6ត្រង់ចំណុចខាងកើតវត្តរហាល2គីឡូម៉ែត្រក្នុងឃុំរហាលស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យ លោកស៊ុននីប៉ូនីរងការិយាល័យនគរបាលចរាចរណ៍ជើងគោកនៃស្នងការនគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍មួយនេះគឺបង្កដោយរថយន្តតាគូម៉ាពណ៌ទឹកបិចពាក់ស្លាកលេខភ្នំពេញ PK 39ក្នុងទិសដៅច្រាស់គ្នាបដាឲ្យរថយន្តកាមេរីឆេះខ្ទេចទាំងរថយន្តនិងតកង់ដែលពុំទាន់ស្គាល់អត្តសញ្ញាណចំណែកតកង់រថយន្តតាគូម៉ាត្រូវគៀបស្លាប់គៀបជាប់ក្នុងរថយន្តតែម្ដងលោកភ្លឹងវិចិត្រនីរោងផ្នែកចរាចរណ៍នៃអធិការដ្ឋានស្រុកប្រណិតព្រះក៏បានឲ្យដឹងថាក្រោយពីទទួលបានសេចក្តីរាយការណ៍កម្លាំងកងនគរបាលចរាចរណ៍ស្រុកប្រណិតព្រះ ដឹកនាំដោយលោកអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានចុះដល់ទីតាំងភ្លាមៗឲ្យរថយន្តពន្លត់អគ្គីភ័យបាញ់ពន្លត់តែជាអកុសលមិនអាចជួយសង្គ្រោះតែកងរថយន្តបានឡើយគោរំលឹកថាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ឆេះទាំងរថយន្តនិងតកង់មួយករណីនេះគឺជាលើកទី2ហើយសម្រាប់ខេត្តបន្ទាយមានជ័យពោលគឺលើកទី1បានកើតឡើងកាលពីដើមឆ្នាំ2015ស្ថិតនៅខាងលិចស្ពានទឹកថ្លាសង្កាត់ទឹកថ្លាក្រុងសិរីសុផុន